ជើងឆ្វេងទៀតខ្លះការពារចាប់តោះចាប់តាំងទី 1 ទៅហើយបាទគួរឯកទី 5 ទឹកទី 2
ជាម្ចាស់ខ្សែក្បាលដែរគួរនៅបឹងស្នោយើងនេះហើយហើយជ័យជំនះបានទៅលើបង្គោលក្រហមចិត្តខាងងៃឆ្នាំបង្គោលខៀវដល់បង្គោលខៀវបងតាប្រកួតក្នុងទឹកទី 2